យើងដើរឡើងភ្នំត្បែងអញ្ចឹងតោះឡើងមកខ្ញុំទាំងអស់គ្នាមើលហុងសម្រាមគេមានឲ្យដាក់តាដាក់អីសុខចិត្តយកមកចោលនៅគៀនព្រៃហ្នឹង8គីឡូដី Holy damn godness អេអរុនសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ vlog ថ្មីហើយឥឡូវគឺខ្ញុំនៅក្នុងទឹកដីខេត្តព្រះវិហារនៅទល់មុខសាលាជាឡៃជាសិមតបែងមានជ័យយ៉ាប់ហើយសំខាន់រកអីញ៉ាំសិនហើយបន្ទាប់មកគឺកម្រងយើងដើរឡើងភ្នំតបែងទៅលេងទឹកជ្រោះតើទឹកជ្រោះហើយនឹងថ្ម3ដុំតែខ្ញុំអត់ដឹងថាកម្លាំងខ្ញុំឡើងដល់អត់ទេព្រោះថាគេថាខ្ពស់ហើយដូចជា900កាំជាងទៅហើយច្រើន900កាំជាងយ៉ាអញ្ចឹងចាំមើលថាខ្ញុំរិចដល់កំពូលអត់ហើយបើសិនជាដល់កំពូលមែនមកវិញប្រហែលល្មៀលចុះហើយអញ្ចឹងគេលេងហ៎អញ្ចឹងយកចាំនេះពុនអញ្ចឹងឥឡូវសុំញ៉ាំអីសិនចាំពេលយើងចេញទៅហៅក្រាសាំងហើយចាំសាំងអីហើយចាំយើងជួបគ្នាវិញបាយជិះជួបអូនចាំបាយថ្ងៃបងកប់ប្រាំអូនមើលហ៎អូខេបងប្អូនគ្នាឥឡូវខ្ញុំនៅក្រាសាំងតេឡាខេត្តព្រះវិហារហើយផ្លូវដែលយើងទៅភ្នំត្បែងគឺយើងជិះទៅតាមនោះហើយខ្ញុំជិះគឺខ្ញុំជិះតាម map ទាំងអស់យ៉ាសង្ឃឹមថា map អត់ធ្វើស៊ីសង្ឃឹមថា map ជូនទៅដល់ Google map ពឹងលើ Google map ហើយពេលនេះតូចទៅតាទៅសិនចាំដល់កន្លែងណាស្អាតទៅយើងជួបគ្នាបងប្អូនគ្នាឥឡូវខ្ញុំមកដល់រមណីយដ្ឋានទឹកធ្លាក់ភ្នំត្បែងហើយយ៉ាអឺខ្ញុំឃើញក្នុង map គឺត្រូវទៅត្រង់ទៀតប៉ុន្តែខ្ញុំសួរកន្លែងគេលក់ចំភួយនៅផ្លូវហ្នឹងគេថាអឺយើងជិះតាមនេះវាជិតជាងហើយពេលដែលយើងដើរទៅថ្ម3ដុំគឺវាអត់ធ្វើចោតទេអញ្ចឹងយើងទៅតាមថតរូបហ្នឹងអញ្ចឹងខ្ញុំក៏ជិះតាមហ្នឹងតាមដែលគេប្រាប់ជាអញ្ចឹងយើងសួរអ្នកភូមិគេនៅហ្នឹងទៅយើងវាច្បាស់ជាង Google Map អញ្ចឹងអូខេ so let's go to the waterfall let's go អារ៉ាអេអ្នកទាំងអស់គ្នាខ្ញុំមកដល់ថាអ្នកទាំងអស់គ្នាមើលឃើញអត់ទេណាបងឯងខ្ញុំឃើញចដើទៅអឺឈីមកមិញទេសភាពមកខាងនេះអត់ស្អាតទេប៉ុន្តែពេលដែលចេញទៅវិញខ្ញុំនឹងថតឲ្យអ្នកទាំងអស់គ្នាមើលគឺខ្ញុំងាកមើលក្រោយគឺស្អាតខ្លាំងមែនទែនតែឥឡូវសំខាន់យើងដើរឡើងលើភ្នំ900កាំអូខេអូខេ900កាំតោះយើង let's go អឺសំខាន់រកកន្លែងញ៉ាំតោសិនអូខេអ្នកទាំងអស់គ្នាអឺមើលជាដើរឡើងជាមួយខ្ញុំទាំងអស់គ្នាពុំ1092កាំមិនមែន900កាំទេ1092កាំគឺដល់ដីស្មើយ៉ាអូអញ្ចឹងតោះឡើងមកខ្ញុំទាំងអស់គ្នាយ៉ាអូខេអ្នកនរគ្នាអានេះគឺជាចំនួនកាំចដើដែលគេប្រសេវាយឲ្យគេយកមកបិទនៅជាងឲ្យយើងមើលនេះអ្នកមើលខ្លួនឯងបើមើលអត់ស្គប់មើលតិចណាអឺប៉ុន្តែគឺថាឥឡូវខ្ញុំហត់មែនតើខ្ញុំទៅហត់ខ្លាំងមែនតើឥឡូវគឺខ្ញុំកំពុងតែនៅ checkpoint មួយរាប់ពីក្រោមឡើងមកគឺឃើញ checkpoint នឹងមួយយើអញ្ចឹងអឺសម្រាប់នៅនេះមកផ្លែតឲ្យបាត់ហត់តិចសិនព្រោះហត់មកទៅហឹងហ្មងខ្ញុំមិញឡើងដឹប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 មែនតើយើអញ្ចឹងចាំឡើងទៅលើខ្ញុំយើងជួបគ្នាវិញទៀតមកដល់ពាក់កដាលថាពាក់កដាល
โอเคแปะกระดาษฮอตเมนเทนเมนฮอตธรรมดาฮอตคลังไทยไทยกระโปงยมนี้สเตอร์ไปอาบันเครื่องสำหรับดักมวยโกโปรยมทอดงอไทยดักโปรกระดิสเวนมากระโปงสั้นเนื้อโฮดิตัดในปีไอ้ฮาสไปกัมเด็ดมันตลอดเลยจังอย่าโปรกระดิสเวนมากระโปงสั้นตายตลอดเลยไทยเต้นสีเพียบสะอาดกับตรีมองจำช่องสวิงยังพอดเอาไว้ถ้าลางมาหอดคลางชิงจอกจังเดียบจำช่องสวิงพอดเอาไว้ออกในมือแม่ติ๊กซันโอเคยำลายมาดาวบอดไอ้จำนวนกรัมได้ลายตั้งแต่เนาะยังเถิดด้าคือมาปอนกายสปีกรัมโบกจมูกนังปีร้อยห้าสิบใบกรัมติดจังโบกมือขลุ่นไอ้เต้วิโจมาปอนใบย่อยกรัมชิงហើយតាមខ្ញុំសួរអ្នកភូមិនៅនឹងកពស់ភ្នំនេះគឺ400ម៉ែត្រ400ម៉ែត្រអញ្ចឹងខ្ពស់គួរសមដែរប៉ុន្តែទេសភាពពេលដែលឡើងឡើងចម្ដៅមកគឺស្អាតស្អាតខ្ញុំថាស្អាតដោយសារតែខ្ញុំស្រឡាញ់ទេសភាពខ្លាំងចុះទៅវិញបាទខ្ញុំថតឲ្យអ្នកទាំងអស់គ្នាមើលខ្ញុំប្រាប់ម្ដងហើយអីដោយសារតែឡើងមកហត់ខ្លាំងមែនទែនហត់ហើយចាំមើលសួរគេហៅម៉ូតូដប់ហៅអីជីទៅថ្ម3ដុំកម្រងខ្ញុំគឺខ្ញុំធ្វើមិនឲ្យទៅដល់ថ្ម3ដុំហើយបើសិនជាម៉ូតូដប់ថ្លៃអត់ជីទេដោយសារតើស្ទើរលុយយ៉ាអញ្ចឹងតាមហ្នឹងចាំមានអីអាប់ដេតជួបគ្នាវិញអូខេបងប្អូនគឺថាទឹកឈួរតើចូលបាយខ្ញុំមកទៅឯងដោយសារតើគេថាអស់ទឹកអីខែហ្នឹងវាទឹកតិចចឹងអត់ស្អាតចឹងខ្ញុំសម្រាប់ថាទៅថ្ម3ដុំប៉ុន្តែឃើញជាងម៉ូតូនោះមើលសួរគេបើកន្លែងតោទៅនោះគិតមិនដែរព្រោះថាហត់មែនតើនេះហត់ខ្លាំងតែមកកាប់ស្រីវូជាតិណាស់ជាតិណាស់ដាវបែកចង់បែកក្អួតហេសូកេសិនអូខេបងប្អូនគ្នាឥឡូវនេះគឺខ្ញុំសម្រាប់ថាខ្ញុំជិះម៉ូតូទៅទៅដុកតម្លៃ30,000តគេបងចាមកនឹងអត់ស្អីមានលុយហើយយ៉ាអញ្ចឹងកម្រងថ្ម3ដុំនឹងបានសម្រាប់ហើយយ៉ាចាំពេលយើងជីកទៅខ្ញុំយើងជួបគ្នាឥឡូវសុំបတ်សម្រាប់មកសទុះសិនអត់បាត់ហត់អូខេអ្នកនរគ្នាពេលខ្ញុំជិះផ្លូវហ្នឹងខ្ញុំចាប់ផ្ដើមនឹកឃើញមួយទៀតហើយខ្ញុំនឹកឃើញថាពេលដែលបើសិនជាបានម៉ូតូអត្រៃ off road ផ្លូវហ្នឹងទៅសុបាយប៉ុណ្ណាតែចូលរួមសោះស្ដាយម៉ូតូជិះឡើងមកលើភ្នំរួចទេតាល់តែលីម៉ូតូឡើងតាល់តែលីម៉ូតូឡើងហើយយើងរៀបនៅលើហ្នឹងយ៉ាអញ្ចឹងមិនមែនជារឿងងាយស្រួលទេអើឡើយឡើងទួលនេះអេកាប់សេរីតែមិនឡើងទួលហោះម្ដងជាតិណាស់ជាតិណាស់ឧបសគ្គប៉ុណ្ណឹងអត់បញ្ហាទេវូហូវេសួស្ដីទាំងអស់គ្នាឥឡូវបានមកដល់ហើយនៅនេះគឺមានវត្តអារាមមួយទៀតគឺខ្ញុំមិនដឹងឈ្មោះអីទេតែឃើញនៅនេះរស្មីច័ន្ទកោចរ maybe ឈ្មោះវត្តហ្នឹងខ្ញុំអត់ច្បាស់ប៉ុន្តែជីពីកន្លែងដែលខ្ញុំថតឲ្យអ្នកទាំងអស់គ្នាមើលមុនហ្នឹងដែលខ្ញុំហោមតោជីហ្នឹងគឺ8គីឡូដីព្រះហើយ8គីឡូដីអូខេ8គីឡូ
ពេលនោះចាំគាត់យូរពេកមិញហោសម្រេចចិត្តថាដើរមកតែគាត់ម៉ូតូគាត់ឡើងចាប់បេនចាប់អីចូលដល់ពេលហើយក៏អត់ដើរមកគាត់នៅចាំគាត់ឥឡូវបានមកដល់តែទេសភាពប៊ូមយ៉ាណូវ៉ាកាប់ស្រីវ៉ាយដេមអូភ្នំហូលីដេមហ្គាដនេសប្រហែលជាមើលឃើញដោយសារតែអាប់មែនតើវ៉ា Let's take some photoAnd some B-roll. Let's go. បាយភ្នំត្បែងជួបគ្នាលើកក្រោយទៀតបើសិនជាមានឱកាសលាហើយទេសភាពដ៏ស្រស់បំព្រងនៅក្នុងខេត្តព្រះវិហារguys ឥឡូវខ្ញុំមកដល់វត្តវិញហើយហើយខ្ញុំត្រូវចុះចដើ273 253កាំដបងបន្ទាប់មក1092កាំទៀតយ៉ាហើយឥឡូវនេះម៉ោង 2:15 នាទីសូយប់ជុំតោទៅអស់30000តែរៀងលឿនដែរចំណេញពេលបាទ anyway ចុះវិញវាស្រួលជាងឡើងទេចង់យើងមិនសូវចំណាយខ្លាំងកម្លាំងច្រើនពេកពេកយើងឡើងហ្នឹងអញ្ចឹងយ៉ាបាយបាយភ្នំត្បែងទៅមកទៅឡើងមកដល់ទៅវិញបាទទៅវិញហ៎បងអូខេឥឡូវខ្ញុំចុះមកដល់ចដាចំនួន192កាំវិញហ្នឹងហើយអឺហើយទេសភាពដែលខ្ញុំចង់ឲ្យអ្នកទាំងគ្នាមើលនេះខាងមុខខ្ញុំគឺកប់មែនតែនមើលទៅឆ្លាស់ផ្នែកខ្លាំងណាអឺចុះទៅដល់ក្រុមរៀងគៀកតិចខ្ញុំថតឲ្យម្ដងទៀតឥឡូវសុំចុះចម្ដៅសិនចាំទៅដល់កន្លែង check point គេដូចជាទី1ឬក៏ទី2ចាំខ្ញុំថតឲ្យម្ដងទៀតអូខេអូខេអ្នកទាំងអស់គ្នាកន្លែង check point ទៅនេះដែលខ្ញុំចង់ថតឲ្យអ្នកទាំងអស់គ្នាមើលប៊ុំស្អាតមែនតើស្អាតមែនតើមើលទៅវាឆ្លាស់ផ្នែកហ្នឹងលោកពេលដែលយើងនៅទៅធ្វើការផ្ទះធ្វើការព្រោះថ្ងៃទៅវាមានអារម្មណ៍ថាធុញនឹងអ្វីគ្រប់យ៉ាងនៅកន្លែងអញ្ចឹងណាអ្នកនរគ្នាខ្ញុំមិនដឹងទេប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំមានអារម្មណ៍អញ្ចឹងហើយពេលដែលខ្ញុំបានមកដល់ចេះគឺខ្ញុំសប្បាយចិត្តមែនទែនពេលខ្លះសឹងអត់ចង់ធ្វើការវិញមានសល់លុយច្រើនដើរលេងណាណីហ្មងណាហើយថតរូបលេងនេះមកប៉ុស2សិនព្រោះស្អាតមែនតើអូខេអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំគឺកំពុងតែចេញទៅផ្ទះវិញហើយហ៊ូតែមើលផ្លូវឡើងកាត់សេរីឲ្យមិញដើរឡើងភ្នំនោះវ៉ាចង់បែកក្អួតខ្ញុំនិយាយមែនណាពេលខ្ញុំឡើងនេះខ្ញុំចង់បែកក្អួតមែនណាថាមិញអត់រំពឹងថាឡើងខ្ពស់ចោតខ្លាំងអញ្ចឹងណាដាក់ទៅទៀវមកឆ្អែតម៉ែមានណាមកដល់រកក្អួតរកអីឈិងធងតែលើចេញទៅផ្ទះវិញអីអូអ្នកនរគ្នាដប់ភ្នំភ្នំហើយអានេះដូចជាបឹងហ៎អត់ទៅនប់តើទៅនប់ទឹកតើប៉ុន្តែទឹករីងយ៉ាប៉ុន្តែស្អាតមែនតើ
កប់ស្រីអូអើចេញទៅវិញប្រហែលអត់បកក្រោយឯងរកផ្លូវជិះតាមនេះទៅបណ្ដោយមិនចឹងទេអើបងអូនជួយទៅសូយហ่าកន្លែងញ៉ាំអីសិនអូខេទាំងអស់គ្នាឥឡូវគឺខ្ញុំនៅទំនប់នឹងឯងហើយយ៉ាមកញ៉ាំបាយញ៉ាំបាយញ៉ាំបាយហើយប៉ុន្តែផ្លិចសួរតម្លៃគេមួយចានមកដល់ពេលចេញមកបាយចានធំខំហៅពីរចានតែអត់អីទេតម្លៃគួសមដែរមួយចានហ្នឹង 10,000 អត់ថ្លៃទេមកគួសមអឺចឹងឥឡូវគឺខ្ញុំចេញទៅសៀមរាបហើយហើយយ៉ាចាំជីតាមផ្លូវចាំបិទប្លុកហើយដោយសារតែផ្លូវហ្នឹងមើលទៅតំណងវាស្អាតដែរហើយយ៉ាចឹងចាំជួបគ្នានៅតាមផ្លូវវិញអឺកាប់ពត់ចំអាចបោកវងទៅក្រោយនោះបានប៉ុន្តែវាខាតខ្ញុំខាតប្រហែលជា10គីឡូបើមិនខ្ញុំវងតាមក្រោយចឹងយ៉ាខ្ញុំសុខចិត្តជីតាមនេះផ្លូវដីមែនប៉ុន្តែវាអត់កលិចកលុកខ្លាំងទេគឺវាផ្លូវស្មើអញ្ចឹងយ៉ាអត់បញ្ហាអាចជីទៅបានអូខេឥឡូវខ្ញុំឡើងមកដល់ផ្លូវជាតិវិញហើយហើយអរគុណដល់អាចារ្យmember MZ ព្រះវិហារហើយក៏អរគុណទៅដល់ member MZ ផ្សេងទៀតនៅក្នុងខេត្តព្រះវិហារនេះដែរដែលបានស្វាគមន៍យ៉ាងកក់ក្ដៅហើយយកមិញឲ្យផ្ទះដេកហ្វ្រីទៀតញ៉ាំកូឡាងភ្នំអីយកមិញដូចឃើញអញ្ចឹងមកកាត់ត្រីអញ្ចឹងយ៉ាបាយបាយ good luck សុខសប្បាយទាំងអស់គ្នាបាយបាយណាអូខេបាយបាយជិះសុបួលខ្ញុំមិនដឹងអ្នកទាំងអស់គ្នាមើលឃើញអត់ទេប៉ុន្តែសង្ឃឹមថាមើលឃើញព្រួយបើក Pro Tune Mode ទេខ្ញុំមកឆ្នោតស្បាយលើយប៉ុន្តែឈប់ម៉ូតូតិចឲ្យវារៀងត្រជាក់សិនព្រោះជិះវា1ម៉ោងជាងហើយ7 80គីឡូហើយយ៉ាសម្រាប់មកផ្លែតលុបមុខលុបអីព្រោះមិញជីងោកអញ្ចឹងលុបមុខលុបអីហើយបន្តដំណើរទៅទៀតហើយមេឃនេះនៅមុខនោះសង្ស័យភ្លៀងនោះព្រោះនៅនេះដីទំសើមហើយអញ្ចឹងយ៉ាសង្ឃឹមថាភ្លៀងដែរតែកំភ្លៀងខ្លាំងអូខេអញ្ចឹងយ៉ាមានអីអាប់ដេតនឹងជួបគ្នាទៀតអត់ជួបអត់បែកកំពុងតើកាត់ vlog ការខ្ញុំទៅព្រះវិហារទៅភ្នំត្បែងប៉ុន្តែផ្លិចបាត់ outro អញ្ចឹងឥឡូវបិទ outroអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូហ្នឹងបើសិនចូលចិត្តកុំភ្លេច like share comment subscribe ផងហើយអ្នកទាំងអស់គ្នាគឺជាកម្លាំងចិត្តរបស់ខ្ញុំសម្រាប់ឲ្យខ្ញុំមានកម្លាំងចិត្តធ្វើបន្តទៅទៀតហើយយ៉ាសន្យាថានឹងនាំអ្នកទាំងអស់គ្នាទៅក្រៅប្រទេសនៅក្នុងបំណាច់ឆ្នាំ2019ហ្នឹងខ្ញុំច្រឡំសន្យាខ្ញុំអត់សន្យាប៉ុន្តែខ្ញុំនឹងព្យាយាមធ្វើមិនទៅក្រៅប្រទេសឲ្យបានប៉ុន្តែសំលាក់សិនអត់ប្រាប់ថាប្រទេសណាទេហើយយ៉ាអរគុណទៅដល់ main sponsor ធំរបស់ខ្ញុំគឺប្រេងម៉ាស៊ីន SK6 ប្រេងម៉ាស៊ីនដាក់ខ្ពស់មកពីប្រទេសកូរ៉េមានលក់ទូទាំងប្រទេសជាតិកម្ពុជាមួយទៀតគឺ helmet 99 helmet combo និយាយចង់ខុសឈ្មោះ sponsor គាត់បាន discount special price សម្រាប់ពួកការពាររបស់ខ្ញុំហ្នឹងក៏ដូចជា free សម្ដែងខ្ញុំមកគូទៀតចឹងកប់ស្រីមែនតើចង់បានរបស់ល្អកុំភ្លេចតាក់ទង99 helmet comboអូខេអញ្ចឹងជំរាបលាជួបគ្នានៅវីដេអូក្រោយបាយបាយស្លាញ់អ្នកទាំងអស់គ្នា